សូមឲ្យបងប្អូនបានប្រកបដោយនូវព្រះគុណនិងសេចក្តីសុខសាន្តអំពីព្រះវរបិតានៃយើងគ្រប់គ្នាហើយនឹងអំពីព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទមេរៀននៅថ្ងៃនេះដកស្រង់ពីព្រះគម្ពីរកិច្ចការចំពោះ4ខ13ទៅដល់22ប្រៃរ៉ាប់ពីសេចក្តីក្លាហានរបស់អ្នកបម្រើព្រះអង្គខ្ញុំអាចជូនបងប្អូនដូចតទៅនេះកាលបានឃើញថាពេត្រុសនិងយូហានមានចិត្តក្លាហាននោះពួកលោកទាំងនោះក៏មានសេចក្តីអស្ចារ្យដោយដឹងថាគឺជាមនុស្សមិនសូវចេះជ្រៅជ្រះហើយឥតបានរៀនសូត្រប៉ុន្មានផងបានជាលោកយល់ឃើញថាគឺធ្លាប់នៅជាមួយនឹងព្រះយេស៊ូវតែលោកគ្មានពាក្យណានឹងឆ្លើយតបទៅវិញសោះដោយឃើញមនុស្សដែលបានជាឈរនៅជាមួយនឹងគេដូច្នេះកាលពីបង្គាប់ឲ្យកាលពីបានបង្គាប់ឲ្យគេចេញពីក្រុមជំនុំទៅបន្តិចនោះក៏ពិគ្រោះគ្នាថាតើត្រូវឲ្យយើងឈួរដូចម្តេចដល់មនុស្សទាំងពីរនេះបាទពួកគេបានធ្វើពីបន្ទាល់យ៉ាងអស្ចារ្យនោះគឺជាច្បាប់ដល់គ្រប់មនុស្សនៅក្នុងក្រុងយេរូសាឡិមហើយយើងប្រកែកមិនបានផងប៉ុន្តែចូលយើងកំហែងគំរាមគេមិនឲ្យនិយាយពីអ្នកណាទៀតដោយនៅឈ្មោះនោះទៀតឡើយដើម្បីកុំឲ្យរឿងនេះបានផ្សាយទៅដល់ជនអាចទៀតរួចលោកហៅមករួចលោកហៅមកវិញថាផ្ដាច់មិនអោយនិយាយឬបង្រៀននៅព្រះនាមព្រះយេស៊ូវទៀតឡើយតែពេត្រុសនិងយូហានឆ្លើយតបថាបើគូក៏បីនៅចំពោះព្រះយើងខ្ញុំស្គាល់យើងខ្ញុំស្គាល់តាមពាក្យលោករាល់គ្នាជាជាងអត់សុំទោសយើងឲ្យយើងខ្ញុំស្ដាប់តាមពាក្យលោករាល់គ្នាជាជាងស្ដាប់តាមព្រះបន្ទូលនឹងសូមពិចារណាចុះត្បិតយើងខ្ញុំនឹងលែងនិយាយអំពីការដែលយើងខ្ញុំបានឃើញហើយបានលើកពុំបានទេតែលោកកំហែងទៀតរួចលែងឲ្យគេទៅដោយមិនឃើញមានហេតុផលអ្វីនឹងធ្វើទុកសោះដោយព្រោះបណ្ដាជួនត្បិតទាំងអស់គ្នាកំពុងតែសរសើរកើតដល់ព្រះពីការដែលទើបនឹងកើតមានមកពីព្រោះមនុស្សដែលបានជាបានដោយសារទីសម្គាល់នោះគាត់ក៏មានអាយុ40ឆ្នាំហើយនេះជាព្រះបន្ទូលរបស់ព្រះបងប្អូនហើយមានពេលខ្លះក្នុងជីវិតរបស់យើងរាល់គ្នាតែងតែប្រឈមមុខនៅស្ថានភាពភ័យខ្លាចប្រសិនបើជាយើងរាល់គ្នាអនុញ្ញាតអ្វីដែលយើងរាល់គ្នាដឹងថាវាជាការខុសឆ្គងនោះបណ្ដាលឲ្យយើងរស់នៅនោះបណ្ដាលឲ្យការរស់នៅរបស់យើងពេញដោយភាពជំពាក់វាក់វិននៅទុក្ខលំបាកដូច្នេះយើងត្រូវតែគិតពីមុខនៃសេចក្តីបងប្រាថ្នាហើយនៅគោលបំណងរបស់យើងហើយសិក្សាវាឲ្យបានយល់ដឹងរវាងសេចក្តីល្អនិងសេចក្តីអាក្រក់ហើយឲ្យមានចិត្តក្លាហានចេះបដិសេធកាលណាកិច្ចការនោះវាផ្ទុយនឹងព្រះបន្ទូលរបស់ព្រះហើយនឹងបំណងប្រហារតីរបស់ព្រះកាលដែលលោកពេត្រុសនិងយូហានបានប្រោះជួនពីការម្នាក់ឲ្យដែលខ្វិនពីកំណើតឲ្យបានជានោះពួកចៅហ្វាយសាសអ៊ីស្រាអែលគេមានសក្តិក្រោតជាខ្លាំងគេបានចេញបញ្ជាមិនឲ្យពួកលោកនិយាយឬបង្រៀនដល់ពួកជំនុំអំពីព្រះនាមរបស់ព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទទៀតទេប៉ុន្តែលោកពេត្រុសនិងយូហានមានសេចក្តីក្លាហានប្រកែកបដិសេធទៅវិញថាបើគូគាត់បីនៅចំពោះព្រះឲ្យយើងខ្ញុំស្ដាប់តាមលោករាល់គ្នាជាជាងស្ដាប់តាមព្រះនោះសូមពិចារណាចុះត្បិតយើងខ្ញុំនឹងលែងនិយាយពីការដែលយើងខ្ញុំបានឮបានឃើញនោះពុំបានទេនេះវាគឺជាសេចក្តីក្លាហានដែលព្រះអង្គម្ចាស់ទ្រង់សពផារតីប្រទានដល់ពេត្រុសហើយនិងយូហានក៏ដូចជាទ្រង់បានប្រទាន
ដល់យើងទាំងអស់គ្នាដែលតែកំពុងជឿដល់ព្រះអង្គឲ្យអនុវត្តនោះដែរយើងត្រូវតែជឿបងប្អូនហើយយកចិត្តទុកដាក់លើទ្រង់ដោយមិនមានសេចក្តីភ័យខ្លាចពីអ្នកដទៃគេនិយាយឬគេគិតនោះទេចូលឲ្យយើងរាល់គ្នាមានសេចក្តីជំនឿឲ្យបានរឹងមាំពេញខ្នាតជាអ្នកជឿលើព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទហើយត្រូវប្រព្រឹត្តទៅតាមព្រះបន្ទូលរបស់ព្រះអង្គដោយយល់ដឹងខុសនិងត្រូវល្អនិងអាក្រក់នៅព្រះគម្ពីរលោកុបាទជំពូក36ខ6ទៅខ10បងប្អូនរឿងនេះបងប្អូនបានជ្រាបយូសេបកាលមានអាយុ17ឆ្នាំត្រូវបងបងរបស់គាត់លក់ទាំងឲ្យសាសដតីដោយព្រោះតែសេចក្តីច្រណែនគេក៏នាំគាត់ទៅឲ្យស្រុកអេជីបហើយមានមេទ័ពសាសអេជីបម្នាក់ឈ្មោះបូទីផាជាមេក្រុមរក្សាអង្គរបស់ផារ៉ោលោកទិញគាត់ពីដៃពួកសាសអ៊ីស្ម៉ាអែលដែលនាំលោកចុះទៅទីនោះទីបូផាបាននាំយូសេបមកធ្វើជាអ្នកបម្រើនៅក្នុងគ្រួសាររបស់លោកមិនយូរប៉ុន្មានដោយសេចក្តីឧស្សាហ៍និងការស្មោះត្រង់យូសេបត្រូវបានតែងតាំងឲ្យទទួលខុសត្រូវលើអ្វីៗទាំងអស់នៅក្នុងគេហដ្ឋានទាំងមូលរបស់លោកក្រោយមកភរិយាទីបូផាក៏បានចាប់អារម្មណ៍ទៅលើរូបរាងសង្ហាស្រុកសង្ហារបស់យូសេបលោកស្រីក៏ព្យាយាមម្ដងហើយម្ដងទៀតលួងលោមដល់យូសេបឲ្យបានរួមដំណេកជាមួយនឹងគាត់បងប្អូនប៉ុន្តែយូសេបមានសេចក្តីក្លាហានប្រកែកបដិសេធប្រកែកបដិសេធថាគ្មានអ្នកណាធំជាងខ្ញុំនៅក្នុងផ្ទះនេះទេហើយលោកចៅហ្វាយក៏មិនបានហួមទុករបស់ណាមួយនឹងខ្ញុំដែរលើកលែងតែលោកស្រីម្នាក់ប៉ុណ្ណោះពីព្រោះលោកស្រីជាភរិយារបស់គាត់ដូច្នេះធ្វើដូចម្តេចឲ្យខ្ញុំប្រព្រឹត្តការដែលអាក្រក់យ៉ាងធំទៅនឹងបានធ្វើយ៉ាងនេះនឹងមានបាបនៅចំពោះព្រះអង្គម្ចាស់នៅចំពោះព្រះអង្គម្ចាស់ផងថ្វីបើយូសេបក៏បូរាយប្រកែកមិនបណ្ដោយឲ្យសេចក្តីល្បួងមានអំណាចគ្រប់លើគាត់បានយូសេបត្រូវបានទទួលទោសជាប់គុកកាលដែលលោកស្រីភរិយាទីបូផាបូទីផាបានក្លែងបន្លំចោលដោយពោលថាឃើញឬទេលោកបាននាំសាសអេព្រិលមកឲ្យមើលងារយើងវាបានចូលមកចង់ដេកនឹងខ្ញុំតែខ្ញុំបាត់ស្រែកខ្លាំងកាលវាឮខ្ញុំស្រែកសំឡេងខ្លាំងនោះវាក៏ទុកចោលអាវនៅខាងខ្ញុំនេះរត់ចេញទៅក្រៅបាត់មើលព្រះអង្គម្ចាស់ទ្រង់សពហារតីនឹងយូសេបដែលមិនបានបណ្ដោយឲ្យការនេះកើតឡើងដើម្បីនឹងលើកតាំងយូសេបឲ្យនៅកន្លែងពិសេសកន្លែងដែលមានអំណាចកន្លែងដែលមានសក្តិសិទ្ធិនោះគាត់ក៏បានក្លាយទៅជាមនុស្សទី2បន្ទាប់ពីមហាក្សត្រផារ៉ោនៅប្រទេសអេជីបក្រោយដែលដានីយ៉ែលនិងរាជអ៊ីស្រាអែលឯទៀតត្រូវបានចាប់ជាចំណាត់ខ្មាំងទៅឯស្រុកបាប៊ីឡូនស្ដេចក៏ទ្រង់តម្រូវឲ្យមានចំណែកអាហាររបស់លួងចែកដល់ពួកគេរាល់ថ្ងៃព្រមទាំងស្រាទំពាំងបាយជូរដែលទ្រង់ធ្លាប់សោយផងហើយឲ្យចិញ្ចឹមគេយ៉ាងដូចនេះរយៈគ្រប់3ឆ្នាំដើម្បីកាលណាសម្រេចពេលកំណត់ហើយនោះគេបានធ្វើការងារនៅចំពោះស្ដេចរីឯក្នុងពួកទាំងប៉ុន្មាននោះមានពួកយូដាខ្លះគឺមានដានីយ៉ែល1ហានានី1សាមីសាអែល1ហើយនិងអាសារ៉ា1ប៉ុន្តែ
ដានញ៉ាលនិងមិត្តរបស់គាត់មិនព្រមទទួលខ្លួនឲ្យសាវងហើយសាមហូបចំណីរបស់ស្ដេចនោះឡើយព្រោះវាជាអាហារដែលគេបានថ្វាយទៅដល់ព្រះព្រះដូច្នេះដានញ៉ាលគាត់ក៏ស្នើទៅលោកដែលត្រួតត្រាលើពួកគាត់ដោយសូមឲ្យគាត់និងមិត្តរបស់គាត់បានទទួលទានតែបន្លែហើយនឹងទឹកវិញតែប៉ុណ្ណោះកាលដែលលោកនាយបានឮក៏បដិសេធដានីយ៉ែលបានឆ្លើយតបយ៉ាងឆ្លាតវាងវៃទៅវិញថាសូមលោករបងយើងខ្ញុំជាអ្នកបម្រើរបស់លោក10ថ្ងៃមើលសូមឲ្យគេយកយើងខ្ញុំឲ្យយើងខ្ញុំបានទទួលទានតែបន្លែហើយនឹងទឹកតែប៉ុណ្ណោះរួចសូមលោកមើលមុខយើងខ្ញុំផ្ទឹមនឹងពួកកំឡោះកំឡោះដែលបរិភោគអាហាររបស់ស្ដេចនឹងសូមឲ្យប្រព្រឹត្តនឹងខ្ញុំតាមដែលលោកមើលឃើញចុះលោកដល់កំណត់10ថ្ងៃហើយនោះដានីយ៉ែលនិងមិត្តរបស់គាត់មានពុកមាត់ស្រស់បោះហើយគេមានសាច់ឈាមល្អជាពួកកំឡោះកំឡោះដែលបរិភោគអាហាររបស់ស្ដេចទៅទៀតព្រះម្ចាស់ទ្រង់បានប្រទាននៅកិត្តិស័ព្ទសេចក្តីក្លាហានដល់ដានីយ៉ែលនិងជំរឹះរបស់គាត់ហើយព្រះទ្រង់ការពារគាត់មិនឲ្យគាត់មានសៅហ្មងដោយអាហារដោយសារតែអាហាររបស់ស្ដេចឡើយកាលដែលដានីយ៉ែលមានវ័យចំណាស់បន្តិចទៅនោះគាត់ត្រូវប្រឈមមុខនៅសេចក្តីល្ងងមួយទៀតដានីយ៉ែលត្រូវបានតាំងជាកំពូលលើពួកធិបតីនិងពួកចៅហ្វាយទាំងប្រមាណត្បិតលោកមានវិញ្ញាណដ៏ឧត្តមពិសេសហើយស្ដេចទ្រង់បានតាំងលោកឲ្យត្រួតលើនគរទាំងមូលដូច្នេះពួកអធិបតីនិងពួកចៅហ្វាយមានសេចក្តីច្រណែននឹងដានីយ៉ាក៏ស្វែងរកហេតុផលពីដំណើររាជការនៅផែនដីឲ្យទាស់នឹងដានីយ៉ែលតែគេរកឱកាសកំហុសមិនបានឃើញសោះពីព្រោះដានីយ៉ែលលោកជាមនុស្សស្មោះត្រង់សុចរិតដូច្នេះពួកអ្នកទាំងនោះរក្សាគ្នារកឱកាសទាស់នឹងដានីយ៉ែលនោះមិនបានទាស់ទេសោះវាតែរកបានខាងក្រឹត្យវិន័យរបស់ព្រះនៃសាសនៃដានីយ៉ែលតែប៉ុណ្ណោះពួកអធិបតីនឹងចៅហ្វាយទាំងនោះក៏នាំគ្នាចូលទៅគាត់ស្ដេចទូលដូច្នេះថាបបិទ្ធព្រះរាជាដារីយ៉ូសសូមឲ្យទ្រង់បានចេញតាំងអង្គព្រះរាជាអង្គការមួយច្បាប់គឺថាសេចក្តីបម្រើយ៉ាងតឹងរឹងបំផុតបើអ្នកណាសូមអ្វីពីព្រះណាឬពីមនុស្សណានោះនឹងត្រូវបោះចោលទៅក្នុងរូងសឹងដូច្នេះទ្រង់តាមច្បាប់ហើយចុះហត្ថលេខាលើច្បាប់នោះប្រយោជន៍មិនឲ្យមានការផ្លាស់ប្រែឡើយអ្វីបើដានីយ៉ែលគាត់បានដឹងពីផលវិបាកនឹងកើតមានដល់គាត់ជាយ៉ាងណាក៏ដោយគាត់នៅតែបន្តជឿទុកចិត្តលើព្រះអង្គម្ចាស់ជាព្រះសង្ឃគ្រូរបស់គាត់ដោយអធិដ្ឋាន3ដងក្នុងមួយថ្ងៃដោយនៅសេចក្តីជំនឿជឿទុកចិត្តលើព្រះនិងសេចក្តីក្លាហានដានីយ៉ែលបានប្រកែកបដិសេធមិនគោរពព្រះឯណាក្រៅពីព្រះអង្គម្ចាស់របស់គាត់នោះឡើយដូច្នេះដានីយ៉ែលត្រូវគេបានចាប់បោះទៅក្នុងរូងសឹងម្ដងនេះទៀតព្រះអង្គម្ចាស់ទ្រង់បានការពារដានីយ៉ែលដោយទ្រង់បានបិទមាត់បិទមាត់សឹងមិនឲ្យវាពៀតពៀនដល់ដានីយ៉ែលដែលនៅឬក៏ធ្វើទុកដល់គាត់នោះឡើយព្រះអង្គម្ចាស់ទ្រង់បានការពារដានីយ៉ែលពីព្រោះគាត់ជឿហើយនឹងសង្ឃឹមលើព្រះអង្គម្ចាស់ដោយបានបិទមាត់សັບសັບនោះដូច្នេះបងប្អូនហើយទ្រង់ក៏នឹងការពារយើង
កាលណាយើងរាល់គ្នាប្រឈមមុខនឹងឧបសគ្គយើងរាល់គ្នាមានសង្ឃឹមទុកចិត្តលើទ្រង់កុំបណ្ដោយឲ្យសេចក្តីល្បួងឈ្នះយើងរាល់គ្នាឡើយតែបើយើងរាល់គ្នាចុះចាញ់វិញនោះយើងរាល់គ្នានឹងត្រូវបាត់បង់នៅសេរីភាពហើយជាពិសេសយើងនឹងបាត់បង់នៅសេចក្តីសង្គ្រោះហើយយើងនឹងត្រូវទទួលនូវផលវិបាកនៅថ្ងៃមុខជាបំផានបងប្អូនមើលលោកយាយអ៊ីវ៉ាដែលជាស្ត្រីដំបូងដែលបានយល់ស្របរួចប្រព្រឹត្តតាមសេចក្តីល្បួងបញ្ឆោតរបស់អរសាតាំងបងប្អូនបានលើកនៅក្នុងមេរៀនរបស់យើងអំពីអរសាតាំងហើយលោកតាអាដាមក៏បានប្រព្រឹត្តតាមលោកយាយដែរនោះអ្នកទាំងពីរបាននាំនៅបណ្ដាសាមកផែនដីយើងនេះហើយនឹងបាបកម្មមកដល់គ្រប់មនុស្សជាតិគេទាំងពីរនេះបានធ្វើជាជញ្ជាំងរបាំងរវាងមនុស្សហើយនឹងព្រះបងប្អូនមើលទៀតសិមសុនបានចុះចាញ់នៅសេចក្តីល្បួងក្រោយពីដេលីឡាយំស្រែកអង្វរហើយអង្វរទៀតនោះសិមសុនក៏បញ្ចេញការសម្ងាត់របស់ខ្លួនទាំងអស់លទ្ធផលគាត់ត្រូវបាត់បង់នៅកម្លាំងពីព្រោះនាងដេលីឡាគាត់ចេះតែទទូចហើយទទូចទៀតគាត់មិនថាត្រឹមតែបាត់បង់នៅកម្លាំងតែប៉ុណ្ណោះគាត់ត្រូវបាត់បង់នៅចក្ខុទាំងពីរទីបំផុតគាត់ត្រូវបាត់បង់នៅជីវិតរបស់គាត់លទ្ធផលទាំងអស់នេះមកពីការបណ្ដោយឲ្យសេចក្តីល្បួងមានជាជំនះឬសេចក្តីជំនឿព្រះម្ចាស់ព្រមសន្យានឹងយើងរាល់គ្នានៅពេលណាដែលយើងរាល់គ្នាប្រឈមមុខនឹងសេចក្តីល្បួងបងប្អូនហើយកុំឲ្យចុះចាញ់វាឡើយមើលនៅក្នុងព្រះគម្ពីរយ៉ាកុបចំពោះ1ខ12មានពោហើយមនុស្សណាដែលស្រុតស្រាមនឹងសេចក្តីល្បួងបាត់កាលណាត្រូវលោកពងលោកឃើញថាជាប់ខ្លួនហើយនោះនឹងបានទទួលនៅបង្កត់នៃជីវិតដែលព្រះម្ចាស់ទ្រង់បានសន្យានឹងប្រទានឲ្យអ្នកណាដែលស្រឡាញ់ដល់ទ្រង់នេះសេចក្តីសន្យារបស់ព្រះដើម្បីយកជ័យជំនះលើសេចក្តីល្បួងយើងរាល់គ្នាមានអាវុធការពារបងប្អូនសិតតែមានអាវុធការពារពីព្រោះព្រះបន្ទូលនៃព្រះយើងត្រូវតែចង់ចិត្តគំនិតចំពោះទ្រង់ Focus your mind and soul into God into the Lord ហើយនឹកចាំពីសេចក្តីសន្យារបស់ព្រះប្រភពនៃសេចក្តីក្លាហានរបស់យើងរាល់គ្នាគឺសេចក្តីជំនឿហើយប្រព្រឹត្តតាមនៅព្រះបន្ទូលយើងត្រូវតែសិក្សាចងចាំពីព្រោះព្រះបន្ទូលជាអាវុធដ៏ពិសេសអាចទប់ទល់ហើយនឹងយកជ័យជំនះគ្រប់ទាំងសក្តិល្បួងចូលយើងពឹងដល់ព្រះបន្ទូលនិងព្រះជិះស្ដារបស់ព្រះអង្គចាស់ទ្រង់បានសន្យានឹងគង់នៅជាមួយនឹងយើងរាល់គ្នាឲ្យយើងទុកចិត្តសង្ឃឹមលើទ្រង់ដោយគឺទ្រង់មានព្រះបន្ទូលថាកុំឲ្យភ័យខ្លាចឡើយត្បិតអញនៅជាមួយនឹងឯងកុំឲ្យស្រយុតចិត្តឲ្យសោះពីព្រោះអញជាព្រះនៃឯងអញនឹងចម្រើនកម្លាំងដល់ឯងហើយអញនឹងជួយឯងអញនឹងត្រកឯងដោយដៃស្ដាំដល់សុចរិតរបស់ឯងមើលអស់អ្នកដែលខឹងក្តៅប្រហាយនឹងឯងគឺនឹងត្រូវខ្មាស់ហើយជ្រុបមុខទៅពួកអ្នកដែលតតាំងនឹងឯងគឺនឹងទៅដូចជាទទេសោះហើយនឹងត្រូវវិនាសសូន្យទៅឯងនឹងរកគេតែពួកអ្នកដែលតតាំងនឹងឯងនោះតែមិនបានប្រទះឃើញឡើយឯពួកអ្នកដែលច្បាំងនឹងឯងគេនឹងបានដូចជាទទេសោះហើយដូចជារបស់ដែលគ្មានផលនេះសេចក្តីសន្យារបស់ព្រះយេស៊ូវគ្រីស្ទ
ទ្រង់បានត្រូវអរៈលបុទ្រង់បានឈ្នះវាដោយសារព្រះបន្ទូលព្រះបន្ទូលជាអាវុធដ៏ពិសេសគឺជាអាវុធសម្រាប់ការពារជីវិតប្រចាំថ្ងៃរបស់យើងរាល់គ្នាដែលជឿដល់ទ្រង់ដូច្នេះបងប្អូនហើយចូលយើងអានសិក្សានៅព្រះបន្ទូលសិក្សានៅព្រះគម្ពីរប្រយោជន៍ឲ្យព្រះវិញ្ញាណដ៏បរិសុទ្ធរបស់ព្រះបានប្រទាននូវកម្លាំងប្រាជ្ញានិងចិត្តក្លាហានរឹងមាំទប់ទល់ត្រង់ត្រូវហើយបដិសេធនៅសេចក្តីល្បួងទាំងឡាយដែលកើតមាននៅចំពោះយើងដូច្នេះបងប្អូនចូលសង្ឃឹមឡើងជឿទុកចិត្តលើព្រះដែលជាព្រះអង្គសពគ្រោះរបស់យើងហើយទ្រង់ជាព្រះអង្គម្ចាស់អាមែន។